យើងងាកមកជម្រាបពីព័ត៌មានអន្តរជាតិវិញដោយផ្ដើមចេញពីចិនតៃវ៉ាន់និងអាមេរិកពេលថ្ងៃម្សិលមិញក្រសួងការបរទេសចិនបានជំរុញឲ្យអាមេរិករាំងខ្ទប់ការចុះចតរបស់ប្រធានាធិបតីតៃវ៉ាន់លោកស្រី Tsai Ing-wen រដ្ឋាភិបាលក្រុងតៃប៉េប្រកាសថានៅក្នុងខែសីហានេះប្រធានាធិបតី Tsai Ing-wen នឹងអញ្ជើញទៅធ្វើទស្សនកិច្ចនៅប្រទេសសម្ព័ន្ធមិត្តក្នុងទ្វីបអាមេរិកហើយលោកស្រីនឹងចុះចតបដូរជើងយន្តហោះហោះហើរនៅទឹកដីអាមេរិកដំណឹងនេះធ្វើឲ្យចិនខឹងយ៉ាងខ្លាំងហាក់អំពាវនាវឲ្យអាមេរិកសហការកុំឲ្យប្រមុខរដ្ឋតៃវ៉ាន់ចុះចតបានហេតុដំជួនព័រមីនលោកស្រី Tsai Ing-wen ប្រធានាធិបតីតៃវ៉ាន់នឹងធ្វើដំណើរទស្សនកិច្ចទៅកាន់ប្រទេសប៉ារ៉ាហ្គាយនិងប្រទេសបេលីសនៅក្នុងតំបន់អាហ្វ្រិកឡាទីនចាប់តាំងពីថ្ងៃទី12ដល់ទី20សីហាខាងមុខនេះតាមគម្រោងក្នុងដំណើរទស្សនកិច្ចលោកស្រីនឹងសូមចុះចតនៅព្រលានយន្តហោះក្នុងរដ្ឋ Los Angeles និងរដ្ឋ Houston របស់ទឹកដីអាមេរិកហើយដូច្នេះហើយទើបមហាយជនបានអំពាវនាវអាមេរិកកុំអនុញ្ញាតឲ្យលោកស្រី Tsai Ing-wen អាចចុះចតនៅលើទឹកដីអាមេរិកបានឲ្យសោះចិនប្រកាសយ៉ាងដូច្នេះគឺដោយសារតែអាមេរិកបានយល់ព្រមទទួលស្គាល់គោលការណ៍ចិនតែមួយអ្នកនាំពាក្យក្រសួងការបរទេសចិនបានបន្ថែមថាចិនប្រឆាំងរាល់ការអនុញ្ញាតឲ្យយន្តហោះរបស់លោកស្រី Tsai Ing-wen ចុះចតឬបដូរជើងហោះហើរចិនប្រឆាំងទាំងអស់មិនថានៅអាមេរិកឬក្នុងប្រទេសដទៃនោះទេចិនក៏បានប្រកាសប្រាប់បណ្ដាប្រទេសទាំងឡាយដែលកំពុងតែមានចំណងការទូតជាមួយចិនត្រូវតែបញ្ឈប់រាល់ការបញ្ជូនសារទាំងឡាយណាទៅកាន់អាញាធិបតេយ្យតៃវ៉ាន់សូមរំលឹកថាចាប់តាំងពីឡើងកាន់អំណាចនៅឆ្នាំ2016មកលោកស្រីប្រធានាធិបតី Tsai Ing-wen បានបដិសេធច្រានចោលគោលការណ៍ចិនតែមួយនេះបានធ្វើឲ្យចិនខឹងសម្បាជាខ្លាំងហើយចិនរឹងរឹតតែខឹងកាន់តែខ្លាំងចំពោះលោក Donald Trump ថែមទៀតដែលលោកបានជួលព្រមទទួលលើកទូរស័ព្ទនិយាយជាមួយលោកស្រី Tsai Ing-wen នៅឆ្នាំ2017ពេលដែលលោក Trump ឈ្នះឆ្នោតមហាយជនបានដាក់ទណ្ឌកម្មទៅលើរដ្ឋបាលក្រុងតៃប៉េជាបន្តបន្ទាប់ទាំងផ្នែកសេដ្ឋកិច្ចរួមទាំងដាក់សម្ពាធផ្នែកការទូតតាមទីផងមិនតែប៉ុណ្ណោះចិនបានគំរាមតៃវ៉ាន់ថានឹងធ្វើអន្តរាគមន៍យោធាលាបត្របាក់យកតៃវ៉ាន់តែម្ដងប្រសិនបើករណីចាំបាច់សូមជ្រាបដែរថាសប្ដាហ៍ថ្ងៃមានប្រទេសតែ18ប៉ុណ្ណោះដែលមានចំណងការទូតជាមួយតៃវ៉ាន់នៅថ្ងៃទី31កក្កដានៅក្រុងមូស្គូមានប្រព្រឹត្តទៅជំនួបរុស្ស៊ីជប៉ុនតាមរូបមន្ត 2+2 ដោយមន្តដំបងលោករដ្ឋមន្ត្រីការបរទេសរុស្ស៊ីសេហ្គេឡាវរ៉ូសបានទទួលជួបសមាភិកទីជប៉ុនលោកថារ៉ូកូណូហើយបន្ទាប់មកក៏មានការភ្ជាប់ខ្លួនចូលរួមនៃរដ្ឋមន្ត្រីការទូតរុស្ស៊ីនិងរដ្ឋមន្ត្រីការទូតជប៉ុនក្រោយពីគេបានជួបគ្នាដាច់ដោយឡែកកិច្ចចរចាក្នុងរូបភាព 2+2 បែបនេះចាត់ចែងឡើងទៅតាមការព្រមព្រៀងគ្នារវាងលោកប្រធានាធិបតីរុស្ស៊ី Vladimir Putin និងលោកនាយករដ្ឋមន្ត្រីជប៉ុន Shinzo Abe កាលពីខែឧសភាសូមស្ដាប់សេចក្តីរាយការណ៍របស់កៃជាយ៉ាទន្ទឹមនឹងបញ្ហាធ្វើសេដ្ឋកិច្ចរួមគ្នាលើប្រជុំកោះគូរីលកោះដែលភាគីជប៉ុនតែងទាមទារចង់បានពីរុស្ស៊ីវិញគូភាគីក៏បានពិភាក្សាលើបញ្ហាពិភពលោកនិងបញ្ហាតំបន់ណាដែលប្រកបដោយបច្ចុប្បន្នភាពផ្សេងក្នុងសន្និសីទសារព័ត៌មានបូកសរុបទៅរយៈការជំនុំនោះលោករដ្ឋមន្ត្រីការបរទេសរុស្ស៊ីសេរ្ហ្គេយ៍ឡាវរ៉ូសក៏សម្គាល់ថាជំនួបបានប្រព្រឹត្តទៅក្នុងស្មារតីស្ថាបនាជាវិជ្ជមានលទ្ធផលមួយដែលគាត់បានបង្ហើបឲ្យដឹងគឺថាគូភាគីឯកភាពគ្នាបើកធ្វើនៅលើកោះគូរីលតែម្ដងពីថ្ងៃ16ដល់20សីហាខាងមុខជាវេទិកា Business រុស្ស៊ីជប៉ុនដើម្បីបន្តមករាយការណ៍ជូនមេដឹកនាំប្រទេសទាំងពីរគឺលោកប្រមុខរដ្ឋរុស្ស៊ី Vladimir Putin និងលោកនាយករដ្ឋមន្ត្រីជប៉ុន Shinzo Abe ដែលនឹងវត្តមានក្នុងវេទិកាសេដ្ឋកិច្ចបូព៌ានៅក្រុងរុស្ស៊ី Vladivostok ពីថ្ងៃ11ដល់13កញ្ញារុស្ស៊ីនិងជប៉ុនក៏បានព្រមព្រៀងគ្នាទទួលដំណាច់ឆ្នាំនេះ
បើធ្វើកិច្ចពិគ្រោះនៃពួកអ្នកជំនាញប្រទេសទាំងពីរជុំវិញបញ្ហាសន្តិសុខដោយអំពាវនាវឲ្យគ្រប់តែភាគីពាក់ព័ន្ធចេះទប់ចិត្តកុំបណ្តោយឲ្យដាច់ដោចទៅដំណើររៀបរយស្ថានភាពនៅឧបទ្វីបកូរ៉េដែលនៅផុយស្រួយនៅឡើយលោករដ្ឋមន្ត្រីការបរទេសជប៉ុនតារ៉ូកូណូដែលថ្លែងបន្ទោសមកបានលើកឡើងពីជំហរមនុស្សធម៌ដោយភាគីរុស្ស៊ីសមរួលដល់ការធ្វើដំណើររបស់អ្នកស្រុកជប៉ុនទៅថែទាំភ្នូទាំងឡាយនៃសពសាច់ញាតិគេដែលកប់នៅលើកោះគូរីលគាត់ថានេះជាភាគមួយនៃផ្លូវឆ្ពោះទៅចុះសន្ធិសញ្ញាសន្តិភាពជាមួយរុស្ស៊ីគួរនិយាយថាទូរទស្សន៍រុស្ស៊ីដល់ផ្សាយអំពីកិច្ចចរចាតាមរូបមន្ត2បូក2នេះចាប់អារម្មណ៍ថារដ្ឋាភិបាលជប៉ុនបានអនុម័តទៅហើយច្បាប់ដែលចែងថាអំបូកោះគូរីលខាងត្បូងត្រូវក្រុងតូក្យូប្រកាសជាផ្លូវការថាជាដែនដីខាងជើងរបស់ជប៉ុនដោយក្នុងសម័យមុនជប៉ុនចាញ់សង្គ្រាមលោកលើកទី2ឆ្នាំ1945អញ្ចឹងលោកប្រមុខការទូតជប៉ុនបានអះអាងមកភាគីរុស្ស៊ីថាប្រព័ន្ធខែលមីស៊ីលប្រឆាំងមីស៊ីលដែលសហរដ្ឋអាមេរិកដំឡើងនៅលើដែនដីជប៉ុនឥតគំរាមជាគ្រោះថ្នាក់អ្វីណាដល់រុស្ស៊ីឡើយត្បិតវាទុកសម្រាប់តែការពារប្រទេសជប៉ុនប៉ុណ្ណោះចំណែកលោករដ្ឋមន្ត្រីការពារជាតិជប៉ុនអ៊ីតស៊ុយណូរីអូណូដេរ៉ាថ្លែងថាការរំសាយអាវុធនុយក្លេអ៊ែរនៅឧបទ្វីបកូរ៉េគឺពំនាំជាធបដែលចូលរួមសម្រាប់មូស្គូនិងក្រុងតូក្យូដោយភាគីទាំងពីរនឹងសហការគ្នាយ៉ាងជិតស្និទ្ធដើម្បីឲ្យមានការបំពេញអត់ខ្ចោះតាមសេចក្តីសម្រេចទាំងអមាលម៉ានរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិស្ដីអំពីការរឹតបន្តឹងទណ្ឌកម្មប្រឆាំងកូរ៉េខាងជើងលោករដ្ឋមន្ត្រីការបរទេសរុស្ស៊ីសេរ្ហ្គេយ ស៊ុយហ្គូក៏សម្គាល់ថាកិច្ចសន្ទនារវាងមូស្គូនិងក្រុងតូក្យូគឺដើរតួសំខាន់ក្នុងពុកប្រហែលធានាសន្តិសុខនិងស្ថិរភាពនៃរមណីយដ្ឋានអាស៊ីប៉ាស៊ីហ្វិកត្រមុករដ្ឋាភិបាលឥណ្ឌានៅថ្ងៃច័ន្ទដើមសប្តាហ៍នេះបានទូរស័ព្ទទៅអបអរជ័យជំនះរបស់លោកអ៊ីមរ៉ាន់ខាន់បន្ទាប់ពីគណៈបកចលនាយុតិធម៌របស់លោកអ៊ីមរ៉ាន់ខាន់បានទទួលសម្លេងនាំមុខគេនៅក្នុងការបោះឆ្នោតសភាប៉ាគីស្ថានលោកអ៊ីមរ៉ាន់ខាន់ដែលកំពុងតែដើរបញ្ចុះបញ្ចូលគណៈបកដទៃទៀតដើម្បីបង្កើតរដ្ឋាភិបាលចម្រុះធ្លាប់បាននិយាយនៅក្រៅការបោះឆ្នោតថាលោកចង់ដោះស្រាយចំនួនទឹកដីជាមួយប្រទេសឥណ្ឌាតាមរយៈការចរចាការទូតនៅក្រោមការដឹកនាំរបស់រដ្ឋាភិបាលថ្មីរបស់លោកអ៊ីមរ៉ាន់ខាន់តើប៉ាគីស្ថាននិងឥណ្ឌានឹងមានទំនាក់ទំនងល្អប្រសើរជាងមុនឬក៏ផ្ទុយទៅវិញរឹតតែតានតឹងនឹងគ្នាខ្លាំងជាងមុនសូមស្ដាប់បទអន្តរាគមន៍របស់ឈៀងបុផានៅក្នុងកិច្ចសន្ទនាតាមទូរស័ព្ទជាលើកទី1ជាមួយនឹងលោកអ៊ីមរ៉ាន់ខាន់លោកនាយករដ្ឋមន្ត្រីឥណ្ឌាណារិនទ្រាមូឌីបានបញ្ជាក់ប្រាប់អនាគតនាយករដ្ឋមន្ត្រីប៉ាគីស្ថានពីទស្សនៈរបស់លោកដែលចង់បានសន្តិភាពហើយនឹងការអភិវឌ្ឍនៅក្នុងប្រទេសជិតខាងរបស់ឥណ្ឌាតាមគណៈបក PTE លោកអ៊ីមរ៉ាន់ខាន់វិញបាននិយាយប្រាប់លោកនាយករដ្ឋមន្ត្រីឥណ្ឌាថាចំនួនរវាងប្រទេសទាំងពីរគួរតែដោះស្រាយតាមការចរចានៅក្នុងសន្ទរកថាក្រោយការបោះឆ្នោតលោកអ៊ីមរ៉ាន់ខាន់ធ្លាប់បានលើកឡើងរួចហើយពីឆន្ទៈរបស់លោកដែលចង់រកដំណោះស្រាយឲ្យចំនួនដណ្ដើមទឹកដីនៅតំបន់កាស្មៀរដែលជាប្រភពដើមចមនៃសង្គ្រាមពីរលើករវាងឥណ្ឌាហើយនិងប៉ាគីស្ថាននៅប្រទេសឥណ្ឌានេះលោកអ៊ីមរ៉ាន់ខាន់ត្រូវបានគេស្ញប់ស្ញែងខ្លាំងណាស់នៅក្នុងនាមជាអតីតកីឡាករ cricket លោកធ្លាប់មានស្នាដៃដឹកនាំក្រុមកីឡាករជម្រើសជាតិប៉ាគីស្ថាន cricket ឲ្យឈ្នះពានរង្វាន់ពិភពលោកនៅឆ្នាំ1992ក៏ប៉ុន្តែនៅក្នុងផ្នែកនយោបាយវិញលោកអ៊ីមរ៉ាន់ខាន់ត្រូវបានអ្នកនយោបាយនិយាយភាគច្រើនជាពិសេសគណៈបក Hindu របស់លោកនាយករដ្ឋមន្ត្រីណារិនទ្រាមូឌីតែម្ដងមិនទុកចិត្តដោយសារតែជំហរនយោបាយរបស់លោក
នៅក្នុងសំណុំរឿងកាឈ្មៀរលោកអ៊ីមរ៉ាន់ខាន់ធ្លាប់បាននិយាយថាបើសិនជាឥណ្ឌាបោះជំហានតែមួយជំហានមករកប៉ាគីស្ថាននោះប៉ាគីស្ថានក៏នឹងបោះជំហានរកវិញដល់ទៅពីជំហានឯណោះពាក្យនេះអាចធ្វើឲ្យគេជឿថាអនាគតប្រមុខរដ្ឋាភិបាលថ្មីរបស់ប៉ាគីស្ថានពិតជាមានចំហចង់ដោះស្រាយចំនួនទឹកដីនៅតំបន់កាឈ្មៀរខាងណាស់ជាមួយនឹងឥណ្ឌាក៏ប៉ុន្តែសម្រាប់ឥណ្ឌាវិញចេតនារបស់លោកអ៊ីមរ៉ាន់ខាន់ដែលចង់ដោះស្រាយចំនួនទឹកដីនៅតំបន់កាឈ្មៀរដែលប្រទេសទាំងពីរនៅតែឈ្លោះដណ្ដើមគ្នារហូតមកនេះគឺមិនគ្រប់គ្រាន់នឹងធ្វើឲ្យឥណ្ឌាត្រេកអរហើយនឹងជឿជាក់នោះទេហើយអ្វីបានជាលោកអ៊ីមរ៉ាន់ខាន់មិនអាចក្លាយជាមេដឹកនាំប៉ាគីស្ថានដែលជួយកាត់បន្ថយភាពតានតឹងជាមួយនឹងឥណ្ឌាភាពធូរស្រាលរវាងប្រទេសជិតខាងទាំងពីរកើតមានឡើងគឺមិនមែនអាស្រ័យទៅលើនាយករដ្ឋមន្ត្រីប៉ាគីស្ថាននោះទេក៏ប៉ុន្តែវាអាស្រ័យទៅលើជំហរហើយនឹងឆន្ទៈចង់បានរបស់កងទ័ពប៉ាគីស្ថានឯនោះទៅវិញទេទោះជាលែងដឹកនាំប្រទេសដូចមុនក្តីហើយនឹងបើកផ្លូវឲ្យមានការបោះឆ្នោតជ្រើសរើសជនស៊ីវិលឲ្យដឹកនាំប្រទេសក្តីក៏យោធាប៉ាគីស្ថាននៅតែជាអ្នកក្តោបក្តាប់អំណាចពិតប្រាកដហើយនឹងដើរតួនាទីសំខាន់ណាស់នៅក្នុងនយោបាយការបរទេសប៉ាគីស្ថានជាពិសេសជាមួយនឹងប្រទេសឥណ្ឌាតែម្ដងដែលប៉ាគីស្ថានបានផ្ទុះសង្គ្រាមប្រយុទ្ធគ្នាដល់ទៅ3លើកចាប់តាំងពីឆ្នាំ1947មកមន្ត្រីជាន់ខ្ពស់របស់គណៈបកកណ្ដាលអំណាចឥណ្ឌាធ្លាប់បានវិតម្លៃថាលោកអ៊ីមរ៉ាន់ខាន់នេះគឺជាអាយ៉ងដែលនឹងធ្វើនយោបាយទៅតាមការញាក់របស់មេយោធាប៉ាគីស្ថាននៅប៉ាគីស្ថាននោះវិញលោកអ៊ីមរ៉ាន់ខាន់ធ្លាប់ត្រូវបានបដិសេធទៀតជាពិសេសគណៈបកកណ្ដាលអំណាចរបស់អតីតនាយករដ្ឋមន្ត្រីណាវ៉ាសាហេសតែម្ដងចោទប្រកាន់ថាបានឈ្នះឆ្នោតដោយសារតែមានអន្តរាគមជួយគ្រប់គ្រងជួយលួចបន្លំស្រុកឆ្នោតពីសំណាក់យោធាប៉ាគីស្ថានទាំងលោកអ៊ីមរ៉ាន់ខាន់ហើយនិងកងទ័ពប៉ាគីស្ថានបានទាត់ចោលនឹងការចោទប្រកាន់លោកអ៊ីមរ៉ាន់ខាន់ផ្ទាល់បានបដិសេធការចោទប្រកាន់ក៏ប៉ុន្តែសំណួរសួរថាតើលោកអ៊ីមរ៉ាន់ខាន់ហ៊ានធ្វើនយោបាយណាមួយដែលផ្ទុយពីការចង់បានរបស់យោធាប៉ាគីស្ថានដែរទេលោកណាវ៉ាសារីហ្វដែលត្រូវបានតុលាការប៉ាគីស្ថានទម្លាក់ចេញពីតំណែងនាយករដ្ឋមន្ត្រីប៉ាគីស្ថានហើយដែលពេលនេះកំពុងតែជាប់នៅក្នុងឃុំនៅក្នុងបទចោទប្រកាន់ប្រព្រឹត្តអំពើពុករលួយនោះតាមពិតទៅធ្លាប់ជាមនុស្សស្និទ្ធទៅនឹងកងទ័ពប៉ាគីស្ថានគេជឿថាបើគ្មានភ្លើងខៀវពីកងទ័ពប៉ាគីស្ថានគណៈបករបស់លោកណាវ៉ាសារីហ្វក៏មិនអាចឈ្នះឆ្នោតនៅប៉ាគីស្ថាននៅឆ្នាំ2013ដែរក៏ប៉ុន្តែលោកណាវ៉ាសារីហ្វដែលបានចាប់ផ្ដើមស្ដារកសាងទំនាក់ទំនងល្អឡើងវិញជាមួយនឹងឥណ្ឌាដែលមិនធ្លាប់មានទេកន្លងមកនៅក្នុងប្រវត្តិទំនាក់ទំនងរវាងប្រទេសទាំងពីរទៅបានគេផ្ដួលចេញពីអំណាចដោយសារតែមានជំហរខ្វែងគ្នាជាមួយនឹងមេដឹកនាំយោធាប៉ាគីស្ថានចង់ឬមិនចង់លោកអ៊ីមរ៉ាន់ខាន់ក៏នឹងអាចជួបវាសនាដូចជាលោកណាវ៉ាសារីហ្វដែរបើសិនជាលោកហ៊ានដើរចេញពីបន្ទាត់នយោបាយរបស់យោធាប៉ាគីស្ថានសម្រាប់អ្នកវិភាគមួយចំនួនវិញទោះជាគ្មានខ្សែញាក់នយោបាយរបស់កងទ័ពប៉ាគីស្ថានក៏លោកអ៊ីមរ៉ាន់ខាន់ផ្ទាល់មានគ្មានចេតនាពិតប្រាកដទៅបោះដៃកសាងទំនាក់ទំនងល្អជាមួយនឹងឥណ្ឌាដោយសម្ដីរបស់លោកនោះដែរលោកអ៊ីមរ៉ាន់ខាន់ធ្លាប់បានបង្ហាញឲ្យឃើញរួចហើយពីជំហរគាំទ្រខ្លាំងទៅលើក្រុមអ៊ីស្លាមជានិយមនៅប៉ាគីស្ថានការនៅជាប្រធានក្រុមបកប្រឆាំងនៅប៉ាគីស្ថានលោកធ្លាប់បានទីគុណរដ្ឋាភិបាលប៉ាគីស្ថានមុនថាបានប្រើចំណាត់ការយោធាខ្លាំងប្រឆាំងក្រុមភេរវនិយមប៉ាគីស្ថានទៀតផងជំហររបស់លោកអ៊ីមរ៉ាន់ខាន់នេះគឺលមមធ្វើឲ្យយើងចងចាំហើយនឹងត្រូវប្រុងប្រយ័ត្នជាប់ជានិច្ចជាមួយនឹងរដ្ឋាភិបាលថ្មីរបស់ប៉ាគីស្ថានពីព្រោះថាគឺក្រុមភេរវនិយមប៉ាគីស្ថាននេះហើយដែលជាក្រុមគ្រោះថ្នាក់ហើយនឹងធ្លាប់វាប្រហារទឹកដីឥណ្ឌាកន្លងមកក្រុមយុទ្ធលីធ្លាប់បានចាត់ប្រកាន់ថាកងទ័ពប៉ាគីស្ថាននេះធូររលុងហើយគ្មានចេតនាពិតប្រាកដលុបបំបាត់ក្រុមអ៊ីស្លាមជននិយមដែលមានគោលដៅវាប្រហារឥណ្ឌានោះទេ
ទំនាក់ទំនងរវាងប្រទេសនុយក្លេអ៊ែរទាំងពីរគឺបានចាប់ល្អកកនឹងគ្នាប៉ុន្មានឆ្នាំចុងក្រោយនេះរហូតដល់មានចំនួនការទូតជាប្រចាំទៀតផងដោយសារតែចំនួនដណ្ដើមទឹកដីនៅតំបន់កាស្មៀរហើយនឹងការចាប់ប្រកាន់របស់ឥណ្ឌាដែលថាភាគីប៉ាគីស្ថានមានបំណងការពារក្រុមភេរវនិយមដែលចិញ្ចឹមចិត្តវិប្រហាឥណ្ឌាដូច្នេះសម្រាប់សម្ួយទៅប៉ាគីស្ថាននៅក្រោមការដឹកនាំរបស់នាយករដ្ឋមន្ត្រីថ្មីគឺលោកអ៊ីមរ៉ាន់ខាន់ដែលធ្លាប់និយាយយ៉ាងបើកចំហគ្រប់គ្រងក្រុមអ៊ីស្លាមជំនុំនិយមដែលជាសត្រូវរបស់ឥណ្ឌានោះច្បាស់ណាស់ថាពិតជាមិនអាចត្រឡប់ទៅកសាងទំនាក់ទំនងល្អណាមួយជាមួយនឹងឥណ្ឌាបាននោះទេ។